សូមបងប្អូនចុច Subscribe រួចបើកសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមប្រុងប្រយ័ត្នក្រសួងមហាផ្ទៃស្នើឲ្យបញ្ឈប់ការថតរូបភាពឬវីដេអូអាក្រាតកាយដើម្បីទទួលបានកម្ចីអនឡាញនានាពេលថ្មីៗនេះមន្ត្រីជំនាញនៃនាយកដ្ឋានការពារសុវត្ថិភាពបច្ចេកវិទ្យា Digital នៃអគ្គនាយកដ្ឋានបច្ចេកវិទ្យា Digital និងផ្សព្វផ្សាយអប់រំបានទទួលពាក្យបណ្ដឹងជាបន្តបន្ទាប់លើករណីជនរងគ្រោះចាញ់ល្បិចឆបោកក្រុមជនខលខូចដែលប្រើវិធីសាស្ត្រធ្វើការផ្សព្វផ្សាយអំពីការផ្ដល់កម្ចីអនឡាញខុសច្បាប់និងជាប្រព័ន្ធការផ្ដល់កម្ចីអនឡាញខុសច្បាប់ loan shark សំដៅលើការផ្ដល់ប្រាក់កម្ចីតាមអនឡាញដោយឧក្រិដ្ឋជនជាក្រុមចាត់តាំងដែលកម្ចីទាំងនោះតម្រូវឲ្យជនរងគ្រោះផ្ដល់នូវព័ត៌មានដូចជារូបភាពវីដេអូព័ត៌មានបុគ្គលនិងកម្រៃសេវារដ្ឋបាលជាដើមក្រុមជនខលខូចបានព្យាយាមបញ្ចុះបញ្ចូលជនរងគ្រោះឲ្យទទួលយកសេវាកម្មកម្ចីរបស់ខ្លួនបន្ទាប់មកលួងលោមឲ្យជនរងគ្រោះបង់ថ្លៃសេវារដ្ឋបាលបំពេញព័ត៌មានផ្ទាល់ខ្លួននៅលើគេហទំព័រคล้ายๆមួយក្រោយពីជនរងគ្រោះបានបំពេញព័ត៌មានរួចរាល់ក្រុមឧក្រិដ្ឋជនបានចោទជនរងគ្រោះធ្វើឲ្យបាត់បង់ប្រាក់ពីគណនីធនាគារคล้ายๆព្រមទាំងគំរាមកំហែងបង្ហោះរូបភាពវីដេអូជនរងគ្រោះតាមបណ្ដាញសង្គមនឹងបានបង្ខំឲ្យជនរងគ្រោះសងប្រាក់នោះត្រឡប់មកវិញយ៉ាងច្រើនក្រុមការងារបច្ចេកទេសនាយកដ្ឋានការពារសុវត្ថិភាពបច្ចេកវិទ្យា Digital បានក្រើនរំលឹកសារជាថ្មីដល់សាធារណជនបង្កើនការប្រុងប្រយ័ត្នចំពោះការផ្ដល់សេវាឥណទានឬកម្ចីអនឡាញខុសច្បាប់តាមវិធីសាស្ត្រមួយចំនួនដូចខាងក្រោម1ជៀសវាងការខ្ចីឥណទានពីក្រុមហ៊ុនឬបុគ្គលដែលពុំមានច្បាប់អនុញ្ញាតត្រឹមត្រូវ2សិក្សាជាមួយធនាគារឬគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលទទួលបានការអនុញ្ញាតពីធនាគារជាតិនៃកម្ពុជាមុននឹងសម្រេចចិត្តទទួលប្រាក់កម្ចី3សូមកុំថតអត្តសញ្ញាណប័ណ្ណរូបភាពឬវីដេអូអាក្រាតកាយដាក់ធានាដើម្បីទទួលបានកម្ចីនានានិង4រាយការណ៍ទៅអាជ្ញាធរពាក់ព័ន្ធដើម្បីចាត់វិធានការផ្លូវច្បាប់ទាន់ពេលវេលាឬរាយការណ៍ទៅធនាគារជាតិនៃកម្ពុជាប្រសិនបើអ្នកឬសាច់ញាតិជាប់ពាក់ព័ន្ធនឹងកម្ចីអនឡាញខុសច្បាប់កន្លងទៅនេះមានករណីកម្ចីអនឡាញខុសច្បាប់ដែលក្រុមជនខិលខូចបានឆបោកប្រាស់យកប្រាក់ពីជនរងគ្រោះនិងគំរាមកំហែងតាមបណ្ដាញសង្គមជាច្រើនករណីជាបន្តបន្ទាប់ដូច្នេះបានជាមន្ត្រីជំនាញតែងតែផ្សព្វផ្សាយជូនសាធារណជនបង្កើនការប្រុងប្រយ័ត្ន